ឥឡូវខ្ទឹមក្តាប់ធំល្មមៗឯអត់តាន់ដល់ថ្ងៃដែលត្រូវបេះទេហើយយើងកន្លះខែទៀតតែថ្ងៃមិញមានក្មេងៗអ្នកភូមិហ្នឹង5 6នាក់វានាំគ្នាមកបេះឡើង10 20ផ្លែវាចូលបេះពេញហ្នឹងហើយលឹកមិនតាន់ទុំណាលឹកនៅខ្ចីខ្ចីចូលបេះផ្លាញអស់លេងយើងវិលរវល់នៅផ្ទះវាហ៊ានណាលឹកក្រោយផ្ទះទៅហ៊ានចូលមកបេះចឹងយើងតាមតាន់វាបេះបានចឹងទៅឲ្យមេភូមិហៅឪពុកម្ដាយណែនាំកូនកុំឲ្យវាហ៊ានដើរបេះចឹងទៀតកុំឲ្យធ្លាប់ក្មេងដែលវាធ្លាប់លួចចឹងបានដល់ពេលវាធំតិចទៀតទៅវាហ៊ានលួចអីផ្សេងផ្សេងទៀតហ្នឹងអរគុណអរគុណ។